បន្ទោមកគូឌីប៉ាទាំងពីរបានឈរមើលគ្នាក្រោយពីហាន់ឌីសងបានកន្លែងទៅមើលក្លូននៅមួយសន្ទុះហើយបានដកដើមមកហើយនិយាយថាការគូពីនេះមិនល្អតតែសោះតែការគិតមិនដូចការពិតបន្ទាប់មកក្លូនរបស់ហាន់ឌីសងបានស្ទុះមកវាយប្រហារហាន់ឌីសងភ្លាមហាន់ឌីសងបានប្រតិកម្មដោយក្រោបវាដើរប៉ុន្តែក្លូនរបស់ខ្លួនបានគេចផុតរួចលោតមកវាយប្រហារហាន់ឌីសងម្ដងទៀតហាន់ឌីសងបានទប់ទល់ប៉ុន្តែសមត្ថភាពខ្លួនឬកម្លាំងរបស់ខ្លួនមិនគ្រប់គ្រាន់បានឃ្លាតមួយចម្ងាយហើយហាន់ឌីសងនិយាយថាឆយហើយអ្វីបានជាក្លូននេះខ្លាំងអញ្ចឹងបន្ទាប់មកក្លូនរបស់ហាន់ឌីសុងបានស្ទុះមកវាយប្រហារហាន់ឌីសុងភ្លាមហាន់ឌីសុងបានទប់ជាលើកទី2ហើយហាន់ឌីសុងនិយាយថាខ្ញុំមិនអាចទប់ទល់ជាមួយវាបានទេក្លូនរបស់ហាន់ឌីសុងបានញញឹមបន្ទាប់មកបានដេញកាប់ហាន់ឌីសុងយើងដោយសារមិនអាចទប់ទល់ជាមួយក្លូនរបស់ខ្លួនបានត្រឹមតែទប់នឹងគិតតែប៉ុណ្ណោះក្រោយពីបើគិតមួយសន្ទុះក៏បានត្រូវក្លូនរបស់ខ្លួនឯងវាយប្រហារចំដៃនឹងចំជើងហើយបានវាយឲ្យហាន់ឌីសុងខ្ទាតដៃទោះមកក្លូនរបស់ហាន់ឌីសុងបានប្រើស្នៀតបត់ដីពីឆ្កៀតស្នៀតមួយនេះគឺដូចជាស្នៀតថៃឈីផងដែរដាក់លើដើមទ្រូងហាន់ឌីសុងបន្ទាប់មកបានបាញ់ហាន់សុងទៅខ្ទាតមួយចម្ងាយយើងបានឃើញត្រឹមតែស្រមោលនឹងអាប់បន្ទាប់មកយើងមកឃើញហាន់ឌីសុងកាន់ដាវជាមួយនឹងរបួសរបស់ខ្លួនហើយហាន់ឌីសុងនិយាយថាវាមិនទាន់បញ្ចប់នោះទេបន្ទុំមកហាន់ឌីសុងបានបើកភ្នែកក្រហមហើយបានប្រើស្នៀតឈាមរបស់បិសាចក្រោយពីបានឃើញអញ្ចឹងក្លូនរបស់ហាន់ឌីសុងបានស្ទុះមកវាយប្រហារហាន់ឌីសុងភ្លាមហាន់ឌីសុងយើងបានកិច្ចរួចទៅពីក្រោយបន្ទាប់មកបានចាប់ក្បាលរបស់ខ្លួនឯងបើកទៅពីក្រោមដីរួចសង្កត់ពីលើបន្ទាប់មកហាន់ឌីសុងបានលើកដាវកាប់ទៅប៉ុន្តែក្លូនរបស់ហាន់ឌីសុងបានគេចផុតរួចស្ទុះមកពីក្រោយហាន់ឌីសុងហើយបានបើកភ្នែកក្រហមជាមួយស្នាមញញឹមហើយចាប់ផ្ដើមប្រើស្នៀតដោយហាន់ឌីសុងផងដែរដែលស្នៀតមនុស្សមានឈ្មោះថាឈាមបិសាចគ្រាន់តែយើងមើលរូបរាងទៅក៏ដឹងផងដែរថាវាខុសខើដោយប៉ុណ្ណាក្រោយពីបានឃើញអញ្ចឹងហាន់ឌីសុងបានមានការភ្ញាក់ផ្អើលជាខ្លាំងហើយអ្វីបានជាក្លូនមួយនេះអាចប្រើសមត្ថភាពដូចខ្ញុំបានអញ្ចឹងបន្ទាប់មកក្លូនរបស់ហាន់ឌីសុងបានចាប់ផ្ដើមបើកការវាយប្រហារមកកាន់ហាន់ឌីសុងហើយយើងបានត្រឹមតែលើស្នៀតដើរប៉ះគ្នាតែប៉ុណ្ណោះហើយហាន់ឌីសុងបានគិតថា What the fuck ហើយអ្វីបានជាអាក្លូនមួយនេះប្រើស្នៀតដូចខ្ញុំយ៉ាងនេះបន្ទាប់មកហាន់ឌីសុងបានក៏វាដើរទៅប៉ុន្តែយើងគ្រាន់តែឮសំឡេងហាន់ឌីសុងខ្សែឮតែជ្រឿតែប៉ុណ្ណោះព្រោះក្លូនរបស់ហាន់ឌីសុងបានមកពីក្រោយចាក់ស្មាហាន់ឌីសុងបន្ទាប់មកហាន់ឌីសុងបានមានការឈឺចាប់យ៉ាងខ្លាំងហើយក្លូនរបស់ហាន់ឌីសុងបានទាញដាវមកពីខាងលើយើងបានឃើញហាន់ឌីសុងនៅពិភពក្រៅក៏មានការឈឺចាប់ផងដែរបន្ទាប់មកអ្នកមីងអនាម័យបានមកគូសទ្វារហើយនិយាយថាតើមាននរណានៅក្នុងនឹងដែរឬទេហើយអ្វីបានជាទ្វារបិទអញ្ចឹងបន្ទាប់មកនាងអនាម័យក៏បានដកសោរៀននឹងចាក់ទឹកហើយស្រាប់តែសាច់រឿងក៏កាត់មកឋាននរកវិញយើងបានឃើញហាន់ឌីសុងបានគួតឈាមហើយគិតថាខ្ញុំមិនអាចសំបីតែប្រឆាំងជាមួយនឹងគ្រឿងកាយក្លូនមួយនេះតើខ្ញុំនឹងត្រូវចាញ់នៅកន្លែងនេះមែនទេការខិតខំទាំងអស់របស់ខ្ញុំនឹងអត់ប្រយោជន៍ហាន់ឌីសុងនេះឆាប់ភ្ញាក់ខ្លួនឡើងសូមរកដំណោះស្រាយដើម្បីសម្លាប់វានៅនឹងមុខរបស់អ្នកហើយហាន់ឌីសុងក៏បាននឹកឃើញថា inventory បន្ទាប់មកសាច់រឿងក៏កាត់មកភពផែនដីយើងបានឃើញអ្នកមីងដែលជាអ្នកអនាម័យបានចាត់សោនបំរុងនឹងបើកទៅហើយប៉ុន្តែអ្នកមីងអនាម័យក៏បានលើសំឡេងបរមម្នាក់ដែលហៅថាអ្នកមកខំបន្ទប់ហើយអ្នកនឹងត្រូវតនទី3ឆាប់រញ៉ាប់មកភ្លាមអ្នកមីងនោះក៏បានដកសារហើយក៏បានចាស់ចែងជាមួយបរោះដែលហៅនាងបាត់ទៅបន្ទាប់មកសាច់រឿងក៏កប់មកឋាននឹងរូបវិញយើងមកឃើញក្លូនរបស់ហាន់ដេសុងរៀបនឹងបញ្ចប់ជីវិតហាន់នឹងសុងហើយប៉ុន្តែ system បានលុបថា inventory បានដំណើរការបន្ទាប់មក inventory បានចេញជាប្រហោងដែលមានពណ៌ទឹកសមុទ្រហើយហាន់ដេសុងក៏បានលុបလိုက်ចោលហើយហាន់នីសុងនិយាយថាវាមិនទាន់ដល់ពេលវេលាទេបន្ទាប់មកហាន់ដេសុងបានដកយកអាហារបំពន់ system បានបង្ហាញពីការប្រើប្រាស់អាហារបំពងផងដែរអាហារបំពងនោះអាចជួយឲ្យយើងកើនឡើងកម្លាំង 20% និងព្យាបាលយើង 20% បន្ទាប់មកហាន់ឌីសុងបានផឹកតែម្ដងក្រោយពីបានឃើញអញ្ចឹងក្លូនរបស់ហាន់ឌីសុងបានស្ទុះមកវាប្រហារហាន់ឌីសុងភ្លាមប៉ុន្តែហាន់ឌីសុងបានគេចផុតជាលើកទី1ហើយនិងជាលើកទី2បន្ទាប់មកហាន់ឌីសុងបានមាត់មួយដៃចំក្រាមមកត្រូវក្លូនរបស់ខ្លួនឯងខ្ទាតមួយចម្ងាយហើយហាន់ឌីសុងនិយាយថាទីបំផុតខ្ញុំអាចធ្វើបានហើយបន្ទាប់មកហាន់ឌីសុងបានដកយកអាហារបំពន់ជាច្រើនដបបន្ទាប់មកយើងបានឃើញរន្ទះជើងចិត្តដល់ក្បាលរបស់ហាន់ឌីសុងប៉ុន្តែហាន់ឌីសុងបានគេចផុតជាលើកទី3ហើយអកថ្នាំនោះតែម្ដងបន្ទាប់មកហាន់ឌីសុងក៏បានវាយប្រហារជាមួយក្លូនរបស់ខ្លួនឯងស្មើដៃហើយហាន់ឌីសុងបានគិតថាខ្ញុំបានប្រើវាអស់5ដបហើយវាកើនឡើងដល់ 100% នៃកម្លាំងប្រយុទ្ធរបស់ខ្ញុំបន្ទាប់មកយើងបានឮត្រឹមតែសំឡេងដាវប៉ះគ្នាតែប៉ុណ្ណោះហើយហាន់ឌីសុងយើងបានគិតថាខ្ញុំបានលេបវាអស់5ដបហើយ
ប៉ុន្តែខ្ញុំនៅតែមិនអាចបញ្ចូលជាមួយវាបានដោយសារកំពុងតែកាត់បានភ្លេចជាមួយដៃគូប្រកួតរបស់ខ្លួនធ្វើឲ្យខ្លួនបានយាដៃមកចាប់ករបស់ Henderson បងរងនឹងបញ្ចប់ Henderson ទៅហើយប៉ុន្តែ Henderson និយាយថា Inventory បន្ទាប់មកយើងបានឮត្រឹមតែសំឡេងដាវចាក់ខ្លួននោះតែប៉ុណ្ណោះដោយសារតែ Henderson បានប្រើ Inventory ដាក់ចំកន្លែងដែលខ្លួនរបស់ខ្លួនត្រូវចាក់បន្ទាប់មកខ្លួនរបស់ Henderson ក៏បានឌូហើយចាប់ផ្ដើមរលាយបន្តិចម្ដងហើយ Henderson និយាយថាវាគួរទៅដល់ពេលវេលាហើយបន្ទាប់មក System បានអាឡូប្រាប់ថារាងកាយរបស់អ្នកមាន 100% ការជាសះស្បើយមាន 100% អ្នកទទួលបានរាងកាយដើមរបស់អ្នកមកវិញហើយបន្ទាប់មក System បានលោប្រាប់ទៀតថាអ្នកអាចប្រើរាងកាយនេះនៅក្នុងពិភពផែនដីរបស់អ្នកបានហើយស្រាប់តែ Henderson បានទទួលបានរាងកាយដើមរបស់គាត់មកវិញធ្វើឲ្យក្អើយ៉ាក់ខ្ទេចតែម្ដងបាទចង់និយាយចឹងបន្ទាប់មក Henderson បានគិតថាខ្ញុំពិតជាសប្បាយចិត្តណាស់ពេលដែលទទួលបានរាងកាយសភាពដើមរបស់ខ្ញុំមកវិញប៉ុន្តែខ្ញុំមានអារម្មណ៍ថាសាច់ដុំនេះនៅទូចៗលឡើយមិនស័ក្តិសមនឹងសភាពដើមរបស់ខ្ញុំទួតែសោះហើយ Henderson និយាយថាប្រព័ន្ធឆាប់នាំខ្ញុំចេញបន្ទាប់មកប្រព័ន្ធបានអាឡូប្រាប់ថាទោះជាយ៉ាងណាសាច់រឿងរបស់យើងក៏មានតែប៉ុណ្្នឹងមានតែតាមដានជាមួយខ្ញុំទាំងអស់គ្នាចូលពីភាគក្រោយទៅសាច់រឿងគឺភាគច្រើនសុទ្ធតែកន្លែងឈុតវាយគ្នាអញ្ចឹងភាគក្រោយទៅវីដេអូរបស់យើងកាន់តែខ្លីហើយភាគច្រើនបានតែ6នាទីឬ7នាទីតែប៉ុណ្ណោះมันមានអ្វីដែលត្រូវនិយាយទៀតទេអញ្ចឹងមានតែជម្រាបលាទៅកាន់អ្នកទាំងអស់គ្នាសូមឲ្យអ្នកគ្នាទទួលបានតែសុភមង្គលសុខសប្បាយសុខភាពតាមផ្លូវ